ទលេសាបតាំងពីទាហានបាទដាក់កម្លាំងមកជួយការពារមកគេថាត្រីច្រើនជាងមុនឆ្នាំនេះគឺត្រីច្រើនមែនទែនអ្នកបបកគេថាសប្បាយបបកមែនទែនហើយប្រជាពលរដ្ឋទៅសាតថាតាំងពីដាក់កម្លាំងកងទ័ពមកជួយការពារទលេសាបទលេសាបត្រីច្រើនបាទអញ្ចឹងឥឡូវនេះគឺកងទ័ពគឺសហការជាមួយជលផលក្នុងការបាទការពារបាទតំបន់អភិរក្សឬក៏ការពារបទល្មើសឆក់នេសាទខុសច្បាប់ផ្សេងៗដើម្បីត្រីឲ្យបាននៅច្រើនជូនបងប្អូនប្រជាពលរដ្ឋយើងដែលរកមុខរបរស្របច្បាប់បានរកឲ្យស្មើភាពគ្នាថ្ងៃនេះដើម្បីចូលរួមចំណែកក្នុងការបាទជួយអភិរក្សបាទជួយថែរក្សាត្រីបាទជួយបង្ក្រាបបទល្មើសនេសាទឆក់អីផ្សេងៗខ្ញុំបានឧបត្ថម្ភពីមុនធ្លាប់ឧបត្ថម្ភម៉ូតូ3គ្រឿងក្នុងការជិះតាមដេញតាមលើគោកបទល្មើសឆក់ឥឡូវខ្ញុំឧបត្ថម្ភបាទនេះប្រភេទ Wi-Fi បាទ 5G សម្រាប់តំណែងសារទលេសាបនេះអត់មានសេវាទេអញ្ចឹងបាត់តទៅគ្នាមែនតើអញ្ចឹងឧបត្ថម្ភដុំ 5G នេះមួយដើម្បីឲ្យគាត់មានការតំណងទៅលើទូរស័ព្ទហើយមួយទៀតក្នុងការបត់ល្មើសយើងជិះកណោតជិះទូកដេញទៅសលេងឯលឺបត់ល្មើសខ្លះលឺសូរសលេងទូកទាហានម៉ាស៊ីន6គឺអាចក្រាបអាចពួនអញ្ចឹងខ្ញុំឧបត្ថម្ភដ្រូននេះដែលអាចមានសមត្ថភាពហោះបាន20គីឡូនៅកម្ពស់1000ម៉ែត្រសេរីទំនើបដែលមិន connect ជាមួយទូរស័ព្ទទេបានន័យថាយើងបជានឹងហ្នឹងហើយមើលរូបនៅហ្នឹងហ្មងអញ្ចឹងងាយស្រួលក្នុងការកងកម្លាំងកងទ័ពយើងបាទប្រក្រាបបត់ល្មើសឆក់ផ្សេងផ្សេងបានបាទណាមួយកាត់បន្ថយការចំណាយទៅលើសាំងទៀតបាទដូចថាគាត់រងឯងគាត់ជីល្បាតហើយម៉ាស៊ីន6ស៊ីសាំងណាបងប្អូនណាបានមើលវីដេអូនេះជួយសាំងទាហានផងបាទក៏គាត់ជួយល្បាតបាទចំណាយសាំងច្រើនមែនតើអញ្ចឹងបើបានអានេះយើងក៏សូវហត់ជីអស់ចំណាយសាំងទេយើងជ្រែមើលឃើញបានល្មើសយើងហោះទូកទៅវូហ្មងហើយមិនរត់ទេដោយសារយើងដឹងណាអញ្ចឹងនេះជាការចូលរួមចំណែកសម្រាប់ការជួយអភិរក្សទឹកត្រីនៅតំបន់ទន្លេសាបហើយដ្រូននេះគឺមានការសហការខ្ញុំពីរនាក់មិត្តភ័ក្ដិខ្ញុំឈ្មោះឆាយបាទគាត់ឧបត្ថម្ភម្នាក់ពាក់កណ្ដាលម្នាក់1350ម្នាក់ប៉ុន្មាន នេះ600 ហេ ម្នាក់670 អឺហ្នឹងហើយបាទ670បាទអញ្ចឹងនឹងមានភ្នាក់ងារមកបរៀនគាត់ទៀតដើម្បីឲ្យគាត់ចេះបាទដូចមានកងកម្លាំងគាត់នៅខាងលើចេះប្រហែលជាអាចគាត់ដាក់គ្នាគាត់មកបាទអរគុណមែនតើបាទខាងអឺកងទ័ពយើងដែលបានចូលរួមចំណែកជាមួយខាងជលផលថែរក្សាត្រីបានគង់វង្សអញ្ចឹងសង្ឃឹមថាឆ្នាំក្រោយត្រីកាន់តែច្រើនទៅច្រើនទៅឲ្យបងប្អូនបានមកលេងសบายសบายបាទឲ្យតែយើងរកស៊ីដូចគ្នាស្រាប់ដូចគ្នាត្រីខ្វះទេបងប្អូនអើយបាទកុំឲ្យតែនេសាទខុសច្បាប់ហើយបើធ្វើមកបបកទៅអញ្ជើញអ្នកបបកមក1000ទូកបបកមកគ្មានដាច់ពូជទៅណាទេអ្នកបបកនេះមិនបានអីទេមួយថ្ងៃបាន3 4 5ត្រី10ត្រីហ្នឹងហើយទលេសាបរាប់ម៉ឺនរាប់សែនហត្តាបងប្អូនអរគ្នាហើយត្រីនុយយើងមកផ្លែតតតតតដាច់ពូជត្រីទៅណាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចមកលេងបានហើយបងប្អូនដែលចង់មកលេងត្រីគឺបងប្អូនមកតាមពោធិ៍សាត់ចូលតាមរាំងទិលបាទកន្លែងនេះមានកន្លែងផ្ញើឡាយមានទូកចាំទួលបងប្អូនមានអ្នកចេះបិទនុយដេនុយឲ្យបងប្អូនលេងមកសบายហើយស្គាល់ប្រឡងទៀតបាទមិនថារាំងទិលមិនថាដីអានៀតមិនថាក្អមសណហើយបងប្អូនអ្នកមកពីខាងភ្នំក្រោមបាច់មកបានជិះទូកភ្នំក្រោមមកបុកមកពោធិ៍សាត់ម្ដុំនេះបាទបាត់ដំបងនេះគឺសម្បូរត្រីមែនតើបាទតំបន់ស្មៅស្មៅត្រែងត្រែងហ្នឹងបាទអញ្ចឹងវីដេអូមានប៉ុណ្្នឹងអរគុណអរគុណបងប្អូនគ្នាបាទអរគុណច្រើន។